បាទសូមស្វាគមន៍មកកាន់ឆាណែលរ៉ូខេអេចអភិសានយុទ្ធថាបាទសូមលើកនៅអត្តបទដ៏ស្រង់មកខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1បងចាក់ចេញពីមនុស្សជំនវិញដោយមិនបាននិយាយអ្វីមួយម៉ាត់បងថាចិត្តទីលានថ្មីជូនប្អូនដែលលេងហាត់តែពេលនេះបងទៅទាំងមិនបានលាបើប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាយុវជនវ័យក្មេងស្រស់សង្ហាម្នាក់ បានទទួលមរណភាពទាំងវ័យក្មេងដែលធ្វើឲ្យប្អូនស្រីមានការសោកស្ដាយសំណោះមែនទែនមិនគួរណាបងប្រុសបាទចាក់ចាញ់បែបនេះបាទទីទៀតយើងមកតាមដានមើលថាតើមានរឿងអ្វីកើតឡើងអត្តបទទី2អនចិត្តប្រពន្ធស្ទុះវឹងនាំកូនទៅលោតទឹកផ្អើលគេផ្អើលឯងតាមរកមានអនាតាមពិតគេទៅដេករីសតធ្វើប្រងើយអញមកចឹងទៅវិញបាទប្រិមិត្តនេះគឺតាក់ទងនឹងរឿងរ៉ាវហេតុការណ៍ដល់ភ្នាក់ផ្អើលមួយដែលករណីបរិបត្តិម្នាក់ អនសំពុនចិត្តនឹងប្រពន្ធបាទថានាំកូនយកទៅលោតទឹកលោតអីចឹងណាបាទស្រាប់តែមានណាបាទដាក់តែស្បែកជើងចោលនាំកូនទៅដេករីសតបាទធ្វើប្រងើយមកធ្វើឲ្យមានការភ្ញាក់ផ្អើលបាទអញ្ចឹងល្អដែរតើបាទកុំទៅលោតអីមិនចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅបងចាក់ចេញពីមនុស្សជំនវិញដោយមិនបាននិយាយអ្វីមួយម៉ាត់បងថាចិត្តទីលានថ្មីជូនប្អូនដែលលេងហើយតែពេលនេះបងទៅមិនបានលា យុវជនដ៏ស្រស់សង្ហាម្នាក់បានឃ្លាតឆ្ងាយពីមនុស្សជំនវិញគ្រួសារសាច់ញាតិនិងមិត្តភក្តិទាំងក្តីអាឡោះអាល័យបន្ទាប់ពីធ្លាក់ខ្លួនឈឺចូលសម្រាប់ជាបានទៅក្នុងផ្ទៃពេកក្នុងស្រុកមួយត្រឹមតែរយៈពេលខ្លីប៉ុណ្ណោះប្រពន្ធពីសាច់ញាតិបានឲ្យដឹងថាកំឡោះសង្ហារុកនេះមានជំងឺខូចក្រលៀនហើយទឹកនោមប្រៃការចាក់ចែងទាំងវ័យក្មេងដូច្នេះធ្វើឲ្យគ្រប់គ្នាមានការសោកស្ដាយនិងអាណិតអាសូរចិត្តបំផុតកាលពី
ហើយបងប្អូនយើងចាត់ទុកថាបងប្អូនជាអ្នកដែលមានសិទ្ធិអត់ស៊ីមានតែបងប្អូនយើងយល់ចិត្តហើយឆ្លោះគ្នាក៏មិនដែរចោលគ្នាមិនគួរណាបងទៅដោយមិនបានប្រាប់សោះសូមឲ្យបងទៅឲ្យបានសុខណាបងប្រុសមានចិត្តត្រូវសូមឲ្យយើងកើតជាបងប្អូននឹងគ្នាទៀត អ្នកបានចាក់ចាញ់ពីពិភពលោកមួយនេះហើយប៉ុន្តែសម្លេងនិងមុខមាត់របស់អ្នកខ្ញុំនៅតែចងចាំក្នុងចិត្តជានិច្ចសូមវិញ្ញាណក្ខន្ធឯងបានទៅកាន់សុគតិភពណាសម្លាញ់ប្រសិនបើមានចិត្តក្រៅមានមែនពិតសូមឲ្យពួកយើងក្លាយជាមិត្តនឹងគ្នាទៀតហើយកុំឲ្យឯងអាយុខ្លីដូចជានេះខ្ញុំពិតជាមិនចង់ឲ្យជាទេអ្វីដែលកើតឡើងនៅពេលនេះគាត់គឺជាមិត្តភក្តិរបស់ខ្ញុំប៉ុន្តែដោយសារតែគាត់រស់នៅជាមួយនឹងក្រុមគ្រួសាររបស់
sang tai mình chưa thá vì chỉ cả bật nụ tê. Các bí chương một năm muốn khi nhóm bật băng mật phẹp mà nè. Hay nơi ngày nay khi nhóm bật băng mật phẹp mà nè tiết. Khi nhóm bật chương biên ở đoàn thang sau đá nơi ở với đại bàn cả láng chung phố mật phẹp ở bọc trong tràng pi. Hát ở với một đô xe mày nít ở dụng khai mà lá, sống tư ở bàn sốc nà xâm lăng. Sống không tha chết cáo bộ dương nâng khai. Nâng khai chi mật lọ nâng khai tiết. Hay anh mình ở dụng khai đồ chân nít tê, anh á. Bụ mát đài ác bẹt khảo ai, đài khai bàn. Bụ mát đài miền bài mùi bảo áp chạy khai nhạm bán. Tại bình nít bê về lê tăng nụ. Cứ mình miền tiết nụ lời. Bà, bình mật này cứ tệ tờ. Dụ chân dòng hà mà nè. Đó ra tay chung người cái liền phong và tức nông bái. Hãy chia ba mình bàn và bàn phóng và bỏ có liệt trả lộp đang vầy khu mênh của xô. Ở con bình mật xô bật chọp này ảnh tập bật này dường mà tạm đàn này ảnh tập bật một tiết. Ông chất bà phun sử dụng vấn nòm côn từ lột tắc bà kê tạm rốt. Mình ai ná tạm bất kịch tự đếch đi giọt vừa bà ngơi. Cả bì bê thoải thoải nít. Mình rừng ra đồ hồ chật mũi bàn cả láng. Đã mình bà rõ mà nè. Thăng ông chất năng bà phun thua chia nòm côn từ lột tắc dùng lạp luôn. Ở kê chỗ chỗ bò tạm rốt, mình ấy trong cáo kịch tự định nơi ai bà ta vĩnh, bà phốn bình lạc lượt đồng. Bà tạm xa bà rộng biết bà này đừng tha bên hạt cả mũi bàn cạc láng, nơi nông xa tắc xuân xa tiền nạ mũi thần láng, nơi khát đơn ở rạp hạt ni bà ta thấy. Đã đồng bông lối kê bà ta khơn xa bài chương mà nụ chá mũi cú, nâng xa bài chương con khuyên mũi cú, bà rộng chỉ mũi nâng xong bất nịch dưới cả ơn xa phôn chất cho mũi phẻ rì dưới, mũi xuân lắc nơi mọt xa tật nụ, tức bằng cô ở miền cao phá nhập ao chùa cho bò, rồi hốt đỏ ở nhà thô cho chùa xong cú, rồi hốt đỏ chiên bầy máu tài rụt mình khơi, rồi hốt đỏ bật xa ách lăng, khang ở nhà thô bàn tàm sợp xú, tàm rụt tiết, sắp tay khang bật bôn bò đọc khang lư tại tạm vật tư dục mến cái ban tự đích nơi resort mùi gần lành tức tại trở lọc một đầy tạo vinh nơi bật mến đi anh từ lại bỏ rõ khẳng lỡ bàn ở đằng tha luôn bàn ạ ơn giả phần chất nâng bà phún rồi có nòm côn kịch chanh mốc cất tha nâng lột tật xong lạp luôn lúc bê đòi ra tất luôn có bàn đào chọc đào lăng khổ nông tất ta
ែមិនបានយកកូនទៅជាមួយនោះទេតែចៃដន្យក៏បានរអិលជើងទប់ខ្លួនមិនជាប់ពេញនឹងលងទៅហើយតែឃើញកូននៅមាត់ស្រះទឹកម្នាក់ឯងអាណិតកូនពេកក៏បានប្រឹងសវ័យសវាឡើងវិញក្រោយពីឡើងមកវិញហើយខ្លួនក៏បាននាំកូនមកផ្ទះហើយដោយសារតែទ្រព្យសម្បត្តិបានធ្លាក់ទឹកចូលទើបមិនដឹងថាអ្នកណាទេមកពេះពេញបែបនេះយ៉ាងណាមិញស្ត្រីជាប្រពន្ធគឺកំពុងតែមួម៉ៅក្តៅក្រហាយខ្លាំងណាស់ព្រោះសក់សក់ប្តីជើងល្អរករឿងដាក់នាងធ្វើឲ្យគេជេរពេះពេញបណ្ដាញសង្គមបែបនេះបាទប្រិមិត្តនេះគេតាក់ទងនឹងប្តីជើងល្អបើជាខឹងប្រពន្ធបាទនាំកូនទៅលោតទឹកបើមិនលោតទឹកបាទទៅដេករីសតធ្វើផ្ងើយបាទអញ្ចឹងក៏ល្អដែរបាទអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះអត្ថបទធួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ProKX Official ញោមទាំងហើយបាទសំឡេងនៅអត្ថបទដកស្រង់ថាខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1គួរឲ្យសង្វេគណាស់ម្ដាយពពោះបាន8ខែឪពុកត្រូវចេញទៅបេសកកម្មនៅក្រៅប្រទេសពេលត្រឡប់មកវិញចំថ្ងៃកូនបាត់បង់ជីវិតទៅវិញហើយមិនក៏ជួបហេតុការណ៍ដ៏គួរឲ្យអាណិតអាសូរបែបនេះឪពុកកណោះបានចេញទៅបំពេញបេសកកម្មដើម្បីជាតិនៅអង្គការ UN ណាដែលស្រាប់មកវិញចំថ្ងៃកូនទទួលមរណភាពបាទមិនទាន់នឹងបានឃើញមកកូនស្រួលបួលផងបិទជាគួរឲ្យអាសូរណាស់បាទតាមមូលហេតុអីទៅបាទតិចទៀតយើងមកតាមដានលម្អិតបន្ថែមអត្ថបទទី2សមត្ថកិច្ចចម្រោះសារជ្រាវខាត់ខ្លួនគ្រូបង្រៀនម្នាក់ជាប់ពាក់ព័ន្ធនឹងករណីចែកវីដេអូអាភាសកុមារតាមរយៈសារអេឡិចត្រូនិកអាចមកចឹងទៅវិញធ្វើទៅដល់គ្រូបង្រៀនដែលមានចំណេះដឹងខ្ពង់ខ្ពស់ទៅហើយបែរជាមានគំនិតបាទអាភាសបែបនេះបាទបង្ហោះវីដេអូអាភាសបែបណាទៀតយើងមកតាមដានលម្អិតបន្ថែមអន្តវត្តទី3អញ្ចឹងតើបានជាក៏ក្រើកលេចមុខសិតតែតារាល្បីៗចូលរួមនៅកម្មវិធីរបស់ចៃដានាមកទៅម្នាក់តែងខ្លួនឡើងកប់ស្អាតណាស់បាទមកប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថានៅក្នុងកម្មវិធីសម្ពោធបាទផលិតផលថ្មីក៏ដូចជាកម្មវិធីផ្សេងផ្សេងលោកស្រីទីដាណាបានអញ្ជើញតារាកិត្តិយសបាទច្រើនអ្នកមានដូចជាបាទអ្នកនាងពេជ្រសភាលឹមតិចមេងបាទនីកូនីយ៉ាបាទព្រមទាំងតារាជាច្រើនបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំង3នេះដូចតទៅគួរឲ្យសង្វេគណាស់ម្ដាយពពោះបាន8ខែឪពុកត្រូវចេញទៅបេសកកម្មនៅក្រៅប្រទេសពេលត្រឡប់មកវិញចំថ្ងៃកូនបាត់បង់ជីវិតទៅទៀតជារឿងពិបាកទទួលយកខ្លាំងណាស់មួយប្រុសបានចាកចេញពីពិភពលោកនេះទាំងដែលមិនទាន់បានឃើញមុខឪពុកផ្ទាល់ផងក្នុងមួយជីវិតកាលពីម្ដាយពពោះបាន8ខែឪពុកត្រូវចេញទៅធ្វើបេសកកម្មនៅក្រៅប្រទេសអស់រយៈពេល14ខែហើយត្រូវត្រឡប់មកមាតុភូមិវិញក្មួយសប្បាយអរជាមួយម៉ាក់ក្មួយណាស់ដែលបានទៅទទួលលោកឪពុកដែលនឹងត្រឡប់មកបំពេញបេសកកម្មមកពីប្រទេសម៉ាឡេវិញតែអកុសលក្មួយត្រូវជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ពាក់កណ្ដាលផ្លូវមុនជួបមកឪពុកហើយម៉ាក់ក្មួយក៏រងរបួសធ្ងន់ធ្ងរទៀតឪពុកក៏មិនទាន់មកដល់ហើយក៏មិនដែលឃើញមកកូនផ្ទាល់ម្ដងណាឡើយតាំងពីក្មួយកើតមកមានអាយុ1ខួបគឺឃើញតាមតារយៈទ្រព្យសម្បត្តិតែប៉ុណ្ណោះឥឡូវចាំពេលឪពុកត្រឡប់មកផ្ទះវិញបែរជាថ្ងៃដែលក្មួយធ្វើឲ្យឪពុករបស់ក្មួយឈឺចាប់យ៉ាងខ្លាំងពិតជាគួរឲ្យសង្វេគខ្លាំងណាស់សូមឲ្យយន្តការក្មួយទៅកាន់ចុកតិភពកំបីឈ្នះឃ្លាឡើយសូមឲ្យសមត្ថកិច្ចដែលពាក់ព័ន្ធចូលនៅនឹងកន្លែងកើតហេតុនៅស្តុបបែកចានជួយដោះស្រាយនិងស៊ើបអង្កេតរកយុត្តិធម៌ឲ្យជនរងគ្រោះដែលជាក្មេងគ្នាមិនដឹងអីផងដើម្បីប្រមានដល់អ្នកបើកបរឡានមិនកាត់ជីវិតពីអ្នកដទៃជនបង្កបើកបុកហើយរត់ចោលឡានចំណែកឯរមម្ដាយពេលនេះកំពុងតែឈឺចាប់ឥតកត្តានីហើយអ្នកស្រីក៏បានបង្ហោះសារដល់សែនរំជួលចិត្តនិងសោកស្ដាយបំផុតថាកូនខ្ញុំលាទៅរហូតហើយគ្មានថ្ងៃវិលវិញទាំងដែលកូននៅក្មេងមិនទាន់បានជួបឪពុកសូម្បីតែម្ដងផងកូនអភ័ព្វណាស់កូនម្ដាយឪពុកមកហើយមិនចាំជួបឪពុកសិនកូនកូនអើយកូនម្ដាយគ្រួសារយើងទទួលយកមិនបានទេម្ដាយសូមសងឲ្យកូនកើតមកជាកូនម៉ែម្ដងទៀតណាហើយមានអាយុវែងម្ដាយរងចាំកូនជានិច្ចកូនឆាប់វិលមករកម៉ែវិញម៉ែរងចាំពិធីបុណ្យធ្វើនៅស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងដោយឡែកគណនី Facebook ឈ្មោះថាអាណេតបានបង្ហោះសារថាប្អូនប្រុសបងអើយមកផ្ទះដើម្បីជួបជុំបងប្អូនកូនប្រពន្ធបាក់ជាត្រូវបាត់បង់កូនប្អូនឆាតប្រាប់ជាហោហែតែមិនឃើញប្រពន្ធឆ្លើយតបមិនហ៊ានប្រាប់ទេលាក់ទុករហូតមកដល់ផ្ទះដល់ឆ្ងល់ថាមនុស្សចាំទទួលច្រើនម្ល៉េះរបស់ផ្ញើមិនទាន់ដល់ផងហ្នឹងស្រាប់តែក្រឡេកមកមើលរូបបាត់ប្រាប់ថាកូនបានស្លាប់ហើយឈឺចាប់ណាស់អាណិតណាស់ពិសេសម្ដាយឈឺពោះម្នាក់ឯងមើលថែម្នាក់ឯងស្លាប់ក្នុងទ្រូងឯង
បាទប្រិមត្តនេះគឺតកតើនឹងករណីដល់គួរឲ្យសោកសង្រេងនិងសោកស្ដាយជាទីបំផុតដែលនេះទៅហេតុម្នាក់បានទៅបំពេញបេសកកម្មបាទយូអិននេះណាបាននៅឯប្រទេសម៉ាឡេឯណោះទៅតាំងពីកូននៅក្នុងពោះ8ខែបាទជួបមុខគ្នាតាមទូរស័ព្ទណាស្រាប់តែត្រឡប់មកវិញចង់ថ្ងៃកូនជួបគ្រោះហ្នឹងចរាចរណ៍បាទស្លាប់យ៉ាងអាសូរបាទចង់បានថាជីវិតមើលមិនឃើញអរគុណប្រិមត្តសូមបញ្ចប់នៅអត្តបទថ្ងៃនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត អតកិច្ចចម្រោះស្រាវជ្រាវខតខ្លួនគ្រូបង្រៀនម្នាក់ពាក់ព័ន្ធនឹងករណីចាចចាយអេឡិចត្រូនិកខេត្តកោះកុងនៅថ្ងៃទី9ខែធ្នូឆ្នាំ2022វេលាម៉ោង13:33នាទីកម្លាំងការឡៃនគរបាលប្រមត្តនកម្រិតស្រានិងកម្លាំងការឡៃប្រចាំការជួញដូរមនុស្សនិងការពារអនិច្ចជនព្រមទាំងកម្លាំងអធិការដ្ឋាននគរបាលស្រុកបន្ទុំសាគរបានចូលរួមសហការជាមួយកម្លាំងនយោបាយកឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាក្រសួងមហាផ្ទៃបានអនុវត្ត តាមដីកាបញ្ជាឲ្យចូលខ្លួនលេខ562អយកចុះថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2022របស់ឯកឧត្តមច្រើនខ្មៅព្រះរាជអាជ្ញាអយ្យការអមសាលាដំបងរាជធានីភ្នំពេញនាំខ្លួនឈ្មោះថាហួតហុយភេប្រុសអាយុ31ឆ្នាំជនជាតិខ្មែរមករបរជាគ្រូបង្រៀនមានទីលំនៅនៅភូមិបណ្ដុងទឹកឃុំបណ្ដុងទឹកស្រុកបាត់ទុំសាគរខេត្តកោះកុងពីបទចែករំលែកវីដេអូអាហារភាសកុមារតាមរយៈសារអេឡិចត្រូនិកវីដេអូ ហាភៀសកុមារតាមរយៈសារអេឡិចត្រូនិកវីដេអូហ្វាលបានបង្ហាញពីបរិភពពេញវ័យជាច្រើនបានធ្វើការរំភើបដោយប្រាមាត់ជាមួយនឹងអនិច្ចជនបច្ចុប្បន្នមុខសញ្ញាសង្ស័យត្រូវបានប្រកល់ជូនដល់យុគធានប្រឆាំងបទល្មើសវិជ្ជាសាស្ត្រក្រសួងមហាផ្ទៃចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតកតឹងនឹងករណីគ្រូបង្រៀនម្នាក់បាទអត់ការងារធ្វើបាទរៀនចេះដឹងខ្ពង់ខ្ពស់ដែរ បានជាបែកគំនិតបាទទៅផ្សារវីដេអូបាទអាភិសឥឡូវនេះត្រូវបានសមត្ថកិច្ចបាទចាប់ខត់ខ្លួនហើយអគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទថ្ងៃនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតអញ្ចឹងតើបានកក្រើកលេខមុខសុទ្ធតែដរាល់ល្បីៗចូលរួមកម្មវិធីរបស់ចៃដាណាមើលទៅម្នាក់ម្នាក់តែងខ្លួនឡើងគប់ស្អាតស្អាតតែម្ដងគឺរំលឹកឡើងបន្តិចផងដែរថាកាលពីថ្ងៃទី9ខែកក្កដាឆ្នាំ2022ទៅកន្លងផុតទៅថ្មីៗនេះ លោកស្រីជីដាណាបានរៀបចំកម្មវិធីមហាព្រឹត្តិការណ៍ដល់កក្រើកមួយគឺវិធីសម្ពោធផលិតផលថ្មីរបស់ខ្លួនព្រមទាំងមានការចូលរួមពីសំណាក់តារាល្បីៗជាច្រើនដួងហើយអ្វីកាន់តែផ្ញើផ្អើលថែមទៀតនោះតារាសម្ដែងនិងជាពិធីករដ៏សង្ហាលោកសីមកុលបានក្លាយជា BA ឲ្យផលិតផលថ្មីរបស់ចៃដាណាថែមទៀតផងហើយក៏បានធ្វើឲ្យគ្រប់គ្នាមានការពេញចិត្តយ៉ាងខ្លាំង ពេជ្របញ្ញីនៅថ្ងៃទី5ខែធ្នូឆ្នាំ2022តារាចម្រៀងពេជ្រសុភីនិងតារាសម្ដែងលោកខឹមសក្តាក៏បានក្លាយជា BA តំណាងហាងពេជ្រដាណាត្រីផងដែរមិនតាន់អស់ទេស្រាប់តែមកដល់ថ្ងៃម្សិលមិញនេះនៅថ្ងៃទី8ខែធ្នូឆ្នាំ2022មហាជនជាច្រើនមានការផ្ញើផ្អើលសារជាថ្មីក្រោយពេលឃើញតារាសម្ដែងសម្លៀកបំពាក់អ្នកនាងសកុនឌីយ៉ាក៏បានក្លាយជា BA តំណាងឲ្យផលិតផលថ្មីមួយទៀតឲ្យលោកស្រីជីដាណាគឺតំណាងជនភៀសបាសស្បែកមុខពណ៌មាស ម៉ាសូវីតាមីនស៊ីហើយក៏បានធ្វើឲ្យកក្រើកពេញបណ្ដាញសង្គម Facebook ឃើញតាន់ភាពទាំងនេះហើយធ្វើឲ្យគ្រប់គ្នាសម្ដែងការផ្ញើផ្អើលនិងចូលរួមអបអរសាទរជាច្រើនដែលនីសាមានឱកាសមាសចូលការងារដ៏ធំជាមួយនឹងចៃដាណាបែបនេះក្នុងនោះដែរសកុនីសាបានបញ្ជាក់សារខ្លីមួយថាថ្ងៃនេះក្រហមស្រស់សម្រាប់កម្មវិធីរបស់ក្រុមហ៊ុនលោកជំទាវអុកញ៉ាតៃដាណាឆ្លៀកក្នុងឱកាសនោះដែរក៏មានតារាល្បីៗជាច្រើនក៏បានចូលរួមក្នុងកម្មវិធីសម្ពោធផលិតផលថ្មីរបស់ក្រុមហ៊ុនដាណាត្រី ដែលមានដូចជាពេជ្រសោភីសុវិសាថមីម៉ាក់តៃសុកលិនឌីកូបុត្រសីហាខេនឌីផែនខេតធុងពេត្រូអេម៉ាកញ្ញាម៉ាក់លាក់និងលឹមតិចមេងថោសភីតិសេងមង្គលព្រមទាំងមានតារាជាច្រើនផ្សេងទៀតដែលមិនអាចលើកយករៀបរាប់បានប្រិមត្តទេគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើលោកស្រីទីដាណាបានបង្កើតកម្មវិធីសម្ពោធបែបផលិតផលថ្មីថា បាទសត្វតែតារាល្បីៗបាទចូលរួមបាទពិតជាគួរឲ្យសរសើរមែនទែនអរគុណប្រិមត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ